kia dốt xe chứ. Khi mình tan khuôn ta khi mình tan khuôn bị lực muốn sợ là khi nhóm nó mình cho chân ông chân ông kê tê xe liếp bạn chân chân khắc kê khăn nặng đừng dột đa tan khuôn mất nó bên nhóm tan khuôn hay khó tiệt bông khó hơi nè bông xin tôi ôn cũng bác nhau sức đây khi bạn lại rồi ra sức đây đi khi nhóm đi Sonita hùa nhớ anh cho rộng chìm mùi nằm mật dương bấy bê sạc cảm mình trái hơn vì mất các bạn. ແມ່ນຈະເລືອກທີ 1ເດດແຕ່ເຈິງຕາຍຕາຊ່ວຍກະມະທີຊາລະທີກະປັດກະມະທີນັ້ນອະໄວໄດ້ສໍາຄັນມື້ເຕີວີຄືຈະເພສະກະກຳ 1 ការជួយចេញពីទឹកចិត្តនិងការសំដែងរបស់យើងទេក៏សម្រាប់យើងដែលយើងមានស្រាប់ហើយពួកគាត់ត្រូវការយើងយើងសប្បាយចិត្តតែប៉ុណ្ណឹងយើងជួយគ្នាតែយើងធ្វើអ្វីដែលគាត់ជួយគឺជួយខាងផ្នែកចំណេះដឹងក៏ប៉ុតពួកខ្ញុំក៏ចង់រៀនខ្ពស់ដល់ថ្នាក់អនុបណ្ឌិតដល់បណ្ឌិតដល់អីប៉ុន្តែយើងអត់មានពេលគ្រប់គ្រាន់ប៉ុន្តែអ្វីដែលអាចជួយយើងមានចំណេះដឹងអាចជួយយើងអាចស្គាល់អំពីសង្គមអាចធ្វើឲ្យយើងជួយដល់សង្គមបានគឺ
ូចទេប៉ុន្តែសំខាន់បំផុតគឺអ្នកគ្រប់គ្រងជាមួយនឹងបងប្អូនអត់ដែលចូលរួមនៅក្នុងកម្មវិធីហើយថ្ងៃនេះពួកខ្ញុំនឹងនាំយកជាមួយនឹងការចងចាំរបស់យើងកាលនៅក្មេងការនៅក្មេងដែលយើងលេងជាគេខ្លះគេខ្លះអញ្ចឹងអ្នកដែលចូលរួមទស្សនាប្រកាសជាកំ pleng ទៀតហើយសម្បត្តិ6ដុល្លារមិនច្រើនទេប៉ុន្តែបងប្អូនសប្បាយរីករាយហើយថែមទាំងអាចជួយដល់ដល់ក្មេងៗកម្ពុជាជាពិសេសបណ្ណាល័យជាង20ដែលទៀតយើងនឹងស្វែងរកឲ្យថវិកានឹងទិញសៀវភៅជាង10000ក្បាលនឹងទៀតឬក៏លើសពីហ្នឹងកុំភ្លេចទាំងអស់គ្នាចូលរួមជាមួយនឹងកម្មវិធីមិត្តយើង3នៅថ្ងៃទី9 16និងថ្ងៃទី23ខែកក្កដាឆ្នាំ2017នេះ